នៅវេលាម៉ោង17ថ្ងៃប្រហោះ14រោចខែស្រាបឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី14ខែកញ្ញាឆ្នាំ2023នៅរដ្ឋធានីប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនសម្តេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកវ៉ាងតុងជូប្រធានក្រុមហ៊ុន China Road and Bridge Corporation CRBC និងគណៈប្រតិភូក្រុមហ៊ុនចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាកិច្ចចាប់ផ្ដើមសម្ដេចធបតីបានសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកវ៉ាងតុងជូនិងគណៈប្រតិភូក្រុមហ៊ុន CRBC ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន China Communications Construction Company Limited ដែលបាននឹងកំពុងវិនិយោគលើគម្រោងសាងសង់ផ្លូវស្ពាននិងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាសម្ដេចធបតីក៏បានអបអរសាទរចំពោះសមិទ្ធផលនានាដែលក្រុមហ៊ុន CRBC សម្រេចបាននាពេលកន្លងមកនឹងបានវិដំឡៃខ្ពស់ចំពោះការសិក្សាស្វែងយល់និងពិនិត្យលទ្ធភាពលើវិស័យដែលមានសក្តានុពលផ្សេងទៀតនៅកម្ពុជាលោកវ៉ាងតុងជូបានសម្ដែងនូវការអបអរសាទរចំពោះសម្ដេចធបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់នីតិកាលទី7នៃរដ្ឋសភានិងសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចធបតីដែលបានអនុញ្ញាតឲ្យរូបលោកនិងគណៈប្រតិភូក្រុមហ៊ុនចូលជួបសម្ដែងការគួសមជាមួយគ្នានេះលោកវ៉ាងតុងជូក៏បានគោរពរាយការណ៍ជូនសម្ដេចធបតីអំពីគម្រោងវិនិយោគផ្លូវថ្នល់ដែលកំពុងដំណើរការនៅកម្ពុជាក៏ដូចជាគម្រោងថ្មីៗដែលក្រុមហ៊ុនកំពុងសិក្សានិងវិដំឡៃព្រមទាំងគោរពស្នើសុំកិច្ចសហការនិងការជួយសម្រាប់សម្រួលបន្ថែមទៀតពីភាគីរាជរដ្ឋាភិបាលកម្ពុជាជាកិច្ចឆ្លើយតបសម្ដេចធបតីបានគូបញ្ជាក់អំពីទួលនីតិដ៏សំខាន់នៃគម្រោងវិនិយោគផ្លូវថ្នល់ស្ពាននិងផ្លូវល្បឿនលឿននៅក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាពិសេសការលើកកម្ពស់ភាពប្រកួតប្រជែងរបស់កម្ពុជាតាមរយៈការកែលម្អប្រព័ន្ធឡូជីស្ទីកចំពោះគម្រោងដែលកំពុងធ្វើការសិក្សានិងវិដំឡៃសម្ដេចធបតីបានស្នើឲ្យភាគីក្រុមហ៊ុនពន្យល់កិច្ចការទាំងនេះដោយបន្តកិច្ចសហប្រតិបត្តិការជាមួយក្រសួងស្ថាប័នឬភាគីពាក់ព័ន្ធកម្ពុជាបន្ថែមទៀតសម្ដេចធបតីក៏បានណែនាំឲ្យក្រសួងស្ថាប័នពាក់ព័ន្ធបន្តផ្តល់នូវកិច្ចសហការនិងសម្របសម្រួលដើម្បីធានាឲ្យបាននូវនិរន្តរភាពការងារសម្ដៅជួយជំរុញឲ្យគម្រោងដែលកំពុងសិក្សាទាំងនោះអាចបញ្ចប់និងដាក់ឲ្យដំណើរការក្នុងពេលឆាប់ៗមុននឹងបញ្ចប់សម្ដេចធបតីបានវិដំឡៃខ្ពស់ចំពោះក្រុមហ៊ុន CRBC ដែលបានចូលរួមចំណែកក្នុងកិច្ចដំណើរការអភិវឌ្ឍនៅកម្ពុជាតាមរយៈការសម្រេចបាននូវគម្រោងវិនិយោគផ្លូវថ្នល់នានាជាពិសេសផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុជាកិច្ចបញ្ចប់សម្ដេចធបតីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំផ្ទាល់របស់សម្ដេចធបតីបានត្រៀមលក្ខណៈរួចជាស្រេចក្នុងការសហការនិងសម្រាប់សម្រួលបន្តទៅមុខទៀតជាមួយក្រុមហ៊ុននិងសូមលើកទឹកចិត្តឲ្យក្រុមហ៊ុន CRBC បន្តវិនិយោគបន្ថែមទៀតនៅកម្ពុជា។